ប្រធានគណបក្សកម្លាំងជាតិនិងសូមស្វាគមន៍ដល់អស់លោកលោកស្រីដែលជាថ្នាក់ដឹកនាំគណបក្សទាំងអស់ដែលមានវត្តមាននៅទីនេះនិងសូមស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកខាន់ប៊ុនថេងដែលជាអ្នកតស៊ូដ៏អស្ចារ្យដើម្បីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាខ្ញុំប្រើពាក្យតស៊ូហើយខ្ញុំបន្ថែមជូនគាត់អស្ចារ្យមួយទៀតព្រោះថាការតស៊ូរបស់គាត់គឺមានការលះបង់ខ្ពស់គឺលះបង់ដែលយើងមនុស្សធម្មតាមិនអាចធ្វើដូចគាត់គាត់មានសេចក្តីក្លាហាននៅក្នុងការចូលរួមតស៊ូនយោបាយដើម្បីប្រជាធិបតេយ្យតស៊ូនយោបាយដើម្បីសេរីភាពនិងការតស៊ូនយោបាយដើម្បីឲ្យមានយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាមិនត្រឹមតែមានសេចក្តីក្លាហានទេគាត់មានភាពស្មោះត្រង់ទៀតនៅពេលដែលជួបឧបសគ្គតែដូចគាត់ជម្រាបមិញបើសិនជាការតស៊ូរបស់គាត់គាត់អត់មានភាពស្មោះត្រង់ហើយគាត់គិតអំពីផលប្រយោជន៍របស់ខ្លួនពេលហ្នឹងដូចគាត់ជម្រាបចឹងមិនត្រឹមគាត់គ្រាន់តែទុនខ្លួនបន្តិចគាត់ប្រើតែមេដៃគាត់មួយគាត់អាចរួចខ្លួនគាត់មានសេរីភាពហើយគាត់ទទួលបានផលហើយអ្វីដែលសំខាន់បំផុតគឺការលះបង់របស់គាត់ជាប់ពន្ធនាគារជាង5ឆ្នាំប្រហែលបងប្អូនការជាប់ពន្ធនាគារទោះបីបងប្អូនមួយចំនួនមិនធ្លាប់ជាប់បងប្អូនមិនបាច់ទេសាកតែខ្លួនឯងសាកដកទូរស័ព្ទដៃចេញពីខ្លួន1ម៉ោង2ម៉ោងហើយបងប្អូនកុំជួបអ្នកណាទាំងអស់នៅក្នុងបន្ទប់មួយខ្ញុំជឿថាបងប្អូននឹងមានអារម្មណ៍ថាសម្ពាធនឹងលំបាកចុះតម្រង់គាត់ជាប់ពន្ធនាគារគាត់មិនបានទទួលព័ត៌មានគាត់មិនអាចជួបជុំគ្រួសារហើយលើកពីនេះទៀតសូម្បីតែឪពុកជាទីស្រឡាញ់អ្នកដ៏មានគុណរបស់គាត់តែបងប្អូនទាំងខ្ញុំឪពុកម្ដាយយើងស្រឡាញ់គាត់ជាអ្នកមានគុណគាត់ជាអ្នកបង្កើតយើងអញ្ចឹងយើងគោរពស្រឡាញ់គាត់ណាហើយទោះបីជាពេលឈឺពេលខែរសាអីយើងអត់មានឱកាសឲ្យតែយើងអាចជួនដំណើរចុងក្រោយរបស់គាត់នៅក្នុងនាមជាកូនកតញ្ញូណាគឺយើងអស់ចិត្តហើយប៉ុន្តែសម្រាប់គាត់គឺគាត់អត់អាចសូម្បីតែជួនដំណើរឪពុកម្ដាយឪពុករបស់គាត់ដែលស្លាប់ដែលចែកឋានទៅសូម្បីតែជួនដំណើរចុងក្រោយមើលលើកចុងក្រោយក៏គាត់អត់មានឱកាសនេះជាការលះបង់មួយភរិយាដ៏ជាទីស្រឡាញ់របស់គាត់ណាគាត់ឈឺខ្លួនណាបាញ់នឹងគាត់និយាយមហារីកចុងក្រោយសូម្បីតែគាត់ថែទាំគាត់មិនអាចថែទាំភរិយាជាទីស្រឡាញ់របស់គាត់ដែលជាអ្នករួមជីវិតរបស់គាត់ជាគ្រួសាររបស់គាត់គឺគាត់អត់មានឱកាសនេះហើយដែលយើងត្រូវតែគោរពជាពិសេសក្នុងនាមពួកខ្ញុំដែលជាអ្នកនយោបាយអ្នកតស៊ូនយោបាយដូចគ្នាគឺលើកកិត្តិយសមិនត្រូវតែតាមពាក្យថាតស៊ូធម្មតាទេប៉ុន្តែគាត់ជាអ្នកតស៊ូដ៏អស្ចារ្យដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាថ្ងៃនេះមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកដឹកនាំនិងសមាជិកសមាជិកាច្រើនកុំអរគុណណាស់បងប្អូនការចូលរួមដ៏ច្រើនកុះកររបស់បងប្អូននៅថ្ងៃនេះគឺបានបញ្ជាក់ឲ្យឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងខេត្តបាត់ដំបងបងប្អូននៅតែមានជំនឿជឿជាក់ថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាត្រូវតែរស់រានមានជីវិតបងប្អូននៅតែត្រូវការនៅលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យជីវភាពនៃការរស់នៅរបស់បងប្អូនដោយសេចក្តីសុខដោយសេចក្តីចម្រើនអញ្ចឹងមានន័យថារហូតមកដល់ពេលនេះទោះបីជាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងជួបឧបសគ្គម្ដងហើយម្ដងទៀតពេលធ្វើបាបពេលធ្វើទុកបុកម្នេញរហូតដល់ចុងក្រោយគណបក្សដែលជាគណបក្សលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាត្រូវបានរំលាយប៉ុន្តែបងប្អូនក៏នៅរក្សាចិត្តជានិច្ចថាថ្ងៃណាមួយដែលមានឱកាស គឺបងប្អូននឹងចូលរួមនៅក្នុងការរៀបចំប្រទេសតាមគោលការណ៍ប្រជាធិបតេយ្យអញ្ចឹងការចូលរួមរបស់បងប្អូនគឺមានសារៈសំខាន់បងប្អូនហើយសារៈសំខាន់ទី2ការចូលរួមដ៏ច្រើនកុះកររបស់បងប្អូននៅថ្ងៃនេះបានបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាប្រជាពលរដ្ឋខ្មែរបានស្គាល់គណបក្សកម្លាំងជាតិកាន់តែច្រើនទៅច្រើនទៅថាគណបក្សកម្លាំងជាតិជាអ្នកបន្តនៅស្មារតីដើមនៃអ្នកតស៊ូដើម្បីប្រជាធិប